កំពង់ផែដងតុងនៅកោះកងបានបើកឲ្យប្រាស្រ័យជាផ្លូវកាហើយកំពង់ផែដងតុងមានតម្លៃជាង12ពាន់លានរៀលស្ថិតក្នុងក្រុងខេមរៈភូមិន្ទខេត្តកោះកងបានបើកឲ្យប្រាស្រ័យជាផ្លូវកានៅប្រកបថ្ងៃទី23មិថុនាក្នុងចលនាលើកកម្ពស់ការតពភ្ជាប់និងភាពសម្បូរបែបនៃការដឹកជញ្ជូនតាមផ្លូវសមុទ្រក្រោមអធិបតីភាពលោកស៊ុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកំពង់ផែដងតុងនេះ ជាកំពង់ផែទេចរនឹងទំនាញរាយស្ថិតនៅតាមបណ្ដោយផ្លូវក្រុងលេខ900ក្នុងភូមិ២សង្កាត់ស្មាច់មានជ័យក្រុងខេមរៈភូមិមិនខេត្តកោះកុងកំពង់ផែនេះគឺជាស្ថាបត្យកម្មថ្មីមួយដែរកាត់ចេញពីស្នាដៃកូនខ្មែរពិតៗដែលមានរចនាប័ទ្មបែបទំនើបសាងសង់ស្របតាមបົດកថាខណ្ឌបច្ចេកទេសត្រឹមត្រូវដែលធានានៅការប្រើប្រាស់យូរអង្វែងនិងសាងសង់ដោយថវិកាជាតិស្របប្រមាណជា12,897លានរៀលកត គម្រោងសាងសង់ប្របានបាញ់ចែកជាពីរជំហានសរុបកំពុងផែមានបណ្តោយប្រវែង115ម៉ែត្រតត់តឹងប្រវែង16.50ម៉ែត្រនិងមានជម្រៅទឹកពី4ម៉ែត្រទៅ8ម៉ែត្រដែលមានលទ្ធភាពឲ្យនាវាបុកតំនឹងទម្ងន់2000តោនអាចចូលចតបានក្រៅពីសំណង់កំពុងផែបេតុងគម្រោងដែលប្រារព្ធអាវិការជាតិជិត13,000លានរៀលនេះក៏មានបញ្ចូលនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនរួមមានស្ពានបេតុងភ្ជាប់ទៅផែ ផ្លូវប៊ូតុងចិនចូវផែអាគីអ្នកដំណើររួងចំអាគីរដ្ឋបាលបន្ទប់ទឹកសាធារណៈប្រព័ន្ធលូប្របងនៅខាងទ្វាជាដើមកម្ពុជាផែទិសចរនឹងទំនិចរាជដងតុងជាចំណែកមួយក្នុងការតភ្ជាប់នឹងភៀបសម្បោរបែបនៃហេដ្ឋារចនាសម្ព័ន្ធផ្លូវសមុទ្រនៅក្នុងខេត្តតំបន់ឆ្នេរទាំង4នៃកម្ពុជាក៏ដូចជាការលើកកម្ពស់កំណើនសេដ្ឋកិច្ចប្រកបដោយប្រសិទ្ធភាពនៅក្នុងប្រទេសជាប់សមុទ្រទាំង3នៃមហាអនុតំបន់មេគង្គរួមមានកម្ពុជាថៃនិងវៀតណាម ការកសាងហេដ្ឋារចនាសម្ព័ន្ធកំពង់ផាននេះធ្វើឡើងក្នុងគោលបំណងសម្រួលការដឹកជញ្ជូនទំនាញអ្នកដំណើរអ្នកទេសចរនៅតាមតំបន់ឆ្នេរសមុទ្រប្រកបដោយសវត្ថិភាពនិងប្រសិទ្ធភាព បន្ទាយពីលើកំពង់ផែដែលបើកឲ្យប្រើប្រាស់ជាផ្លូវការនៅពេលនេះខេត្តកោះកុងនឹងទទួលបានសមត្ថភាពថ្ុំថ្មជាចំណងដៃក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធដ៏ចម្ជួននោះគឺផ្លូវជាតិលេខ48មានប្រវែង148គីឡូម៉ែត្រតភ្ជាប់ក្រុងខេមរៈភូមិទៅកាន់ផ្លូវជាតិលេខ4និងផ្លូវជាតិលេខ10មានប្រវែងជាង198គីឡូម៉ែត្រតភ្ជាប់ខេត្តកោះកុងទៅខេត្តបុស្ស័តនិងបន្តដល់ខេត្តបាត់ដំបង ជាមួយគ្នានេះដែរលោកតេសរដ្ឋមន្ត្រីសុនចន្ទថុលក៏បានរំលឹកជាពិសេសអំពីគម្រោងលើកកម្ពស់ជាតិផ្លូវជាតិគម្រោងផ្លូវល្បឿនលឿនរថភ្លើងល្បឿនលឿនរថភ្លើងក្រំដីនិងលើអាកាសនៅរាជធានីភ្នំពេញនិងគម្រោងកំពង់ផែនេនីដែលទាំងអស់នេះគឺជាសសរស្តម្ភសេដ្ឋកិច្ចដ៏សំខាន់និងលើកកំពស់ការតបភ្ជាប់អន្តរវិស័យ។